ម៉ារ៉ាតុន។ មើលទៅអាចផ្ដួលដៃគូបរទេសដែរ សម្រាប់លើដៃលើសង្វៀន។ ស្គាល់ពីគាត់ពីមុនមកដែរតាមដានការប្រកួតរបស់គាត់អត់? សូវបានតាមដានទេ។ សូវបានតាមដានទេ។មើលទៅអាចថាផ្ដួលគាត់មានទឹកមែន? ចាំឲ្យចិត្តដៃលើសង្វៀនបើមានកាសផ្ដាច់ផ្ដាច់។ ចុះឥឡូវមានអីផ្ដាំទៅដៃគូដែលធ្លាប់ជួបគ្នាពីមុនមកមានអីផ្ដាំទៅគាត់អត់? ផ្ដាំទៅគាត់ដែរជាមួយខំប្រឹងវាយអឲ្យជួយឈ្នះដូចគ្នាឡើងផ្តាស់គ្នា គ្នាអញ្ចឹងនិយាយទល់មុខគ្នានិយាយមុខគ្នាអញ្ចឹងទៅនិយាយបែរមកមុខកាមេរ៉ាអញ្ចឹង ចាឥឡូវសុំផ្ដាំមួយទៀតតែមើលមុខមើលមុខគ្នាហ្មងសុំបែបឌឺឌឺ។ តោះមកម្ដងនេះមក សុំធ្វើបែបឌឺឌឺ ធម្មរី។ ជាមួយអខំប្រឹងវាយឲ្យអត់ភាពយកជ័យឈ្នះហើយឡើងមកក្នុងស្រុកយូរដល់ OK ខ្ញុំខំប្រឹងឲ្យឈ្នះដូចគ្នាខំប្រឹងដូចគ្នា ទៅកាន់របស់គេជាប់ របស់ខ្ញុំ។ អូ អូបាទ បោះបរិយគេអី គេបងគេបងគេ បោះគេ ខ្ញុំដែរ វិញយ៉ា តែសំខាន់ពីរនេះពណ៌ដូចពណ៌សាក់បងបងបរិយហ៎ ដែរ ដូចដូចត្រង់មាននិស័យហ៎ អត់តែមានទេសក់ខ្ញុំអត់មាន យ៉ាងម្នាក់ឯងឥឡូវយកកំប៉ុងប៊ូស្រង់មើលម្នាក់សក់សម្នាក់សក់លឿង អីអី មែនដែរ តំបរិយនេះបងខ្ញុំ។ លយ តោះអរគុណជួបគ្នាស្អែកបាទ ជួបគ្នានៅសប្តាហ៍ក្រោយ។